ជំរាបសួរអ្នកនរគ្នាខ្ញុំបាទឈ្មោះមែនឌីវីដេអូមុនខ្ញុំបានប្រាប់អ្នកនរគ្នាពីរបៀបនៃការចូលទៅលេងកីឡារបៀបចូលទៅលេងមួយថ្ងៃកីឡានៅក្នុងនៃកាយ៉ាងមានយើងអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់ពីអ្នកនរគ្នាពីរបៀបនៃការ បាទអញ្ចឹងដើម្បីចូលទៅកែតិននៃនៅក្នុងមុខនៃកីឡាណាមួយចុះបតុងនេះមួយមកបាទយើងចង់កែនៅក្នុងកីឡាណាមួយក៏បានដែរបាទដូចខ្ញុំខ្ញុំចូលកែនៅក្នុងរ៉ាន់បាទចូលមកបាទចុចវាមកនេះវាចេះខ្ញុំទេអញ្ចឹងយើងចង់ចូលវាឧទាហរណ៍ឡើយនេះបាទខ្ញុំ6ផ្ទាំងបាទហើយខ្ញុំចង់កែវាអញ្ចឹងចុចអាកដាលឲ្យជាប់មកបាទជាប់មកហើយយើងយកពាក្យថារ៉ាន់ស៊ីធីងហ្នឹងមកយើងចូលវាទៀតមក បាទហើយយើងឃើញពាក្យ data scene ចូលវាទៀតមកបាទតោះមកយើងចង់កែទម្រង់វាអានេះវាមាន6ផ្ទាំងអីចឹងខ្ញុំចង់កែទៅប្រមាណទៀតយើងចុចអានេះមកយើងយកពាក្យថា layout បាទចឹងចង់កែទៅប្រមាណបាទអានេះដូចជា 8 បាទបាទប្រមាណម៉ានអញ្ចឹងដល់វាមានជម្រើសវាច្រើនបាទនេះឃើញអត់បាទឧទាហរណ៍ឥឡូវខ្ញុំចង់យក 4 ហើយខ្ញុំចង់កែក្នុងការតិននៃក្នុងហ្នឹងទៀតខ្ញុំចុចវាមកបាទខ្ញុំយកពាក្យថា data field បាទ ເອົາຖ້ານີ້ລະຍັງຈ້ອງກາຍໃຫ້ແບດດົງຈ້ອງດັກອີ່ກະບານແດ່ບາດຈ້ອງດັກອີ່ກະບານແດ່ຄັດດັນໃດຈັ່ງເຕົ້າຈຶ່ງຈຸດມາຄອມຈຶດມາອ່າໂອເຄກະດັນມາຈຶ່ງຈຸດມາຄອມຈຶດມາຍັງກາຍ 1 ຈິດຈັ່ງນະບາດມັນແຕ່ບາດຊັ້ນຍັງຈ້ອງອັດຢູ່ອີ່ຕິດເຕ້ຍັງຖອຍຫາຍອອກມາບາດຍັງຖອຍອອກມາຈຶ່ງເນາະເພິດຍັງໂຈກິລາສາໄທ គឺវានឹងចេញមកវិញខ្ញុំកែដាក់កាត់ដិននេះអញ្ចឹងណាហើយអាតិននេះខាងក្រោមនេះគឺខ្ញុំអត់កែទេអញ្ចឹងយើងអាចកែតិននៃខ្លួនឯងបានតាមមកយើងឆ្លាញ់នេះខ្ញុំកាន់ប្រាប់ពីរបៀបនៃការកែអូខេឥឡូវវីដេអូនេះក៏ដល់ពេលបញ្ចប់ផងដែរហើយបើសិនអ្នកនរគ្នាមានសំណួរផ្សេងៗអាចទៅលេខនៅក្នុង comment ខាងក្រោម ហើយ complete ជួយ subscribe channel YouTube ខ្ញុំអ្នកមួយផងមែនឌីហ្គាមីនត្រេនីងហើយខ្ញុំបាទនឹងព្យាយាមធ្វើវីដេអូខ្លីៗទាក់ទងនឹងការប្រើប្រាស់នាឡិកាហ្គាមីនឬក៏ឧបករណ៍ហ្គាមីនផ្សេងៗជូនអ្នកទាំងអស់គ្នាតែម្ដងអូខេបាទបាយបាយសម្រាប់លាបាទ